សូមអរគុណលោកអ្នកដែលបានបើកស្ដាប់កັບផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7:00 កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌលទ្ធផលនៃការរាប់សន្លឹកឆ្នោតឡើងវិញនៅឃុំដងស្រុករមីហៃខេត្តស្វាយរៀងនៅមិនទាន់ដាច់ស្រេចនៅឡើយទេបន្ទុកស្ថានភាពបោះឆ្នោតថាកោចបោះគួរតែពិចារណារាប់សន្លឹកឆ្នោតនៅឃុំដតីផ្សេងទៀតអង្គការសិទ្ធិមនុស្សលីកាដូថាការប្រើប្រាស់កុមារកំពុងរីករាលដាលនៅក្នុងឧស្សាហកម្មល្អឥតការបោះឆ្នោតសភាបារាំងជុំទី1បពប្រធានាធិបតីកំពុងឈានទៅច្បាមយកសម្លេងភាគច្រើននៅក្នុងសភាជាមភ័យចង
ប្រជាជនកម្ពុជាបានចូលរួមក្នុងការប្រឆាំងអំពើពុករលួយនៅក្នុងប្រទេសថៃនិងប្រទេសកូរ៉េខាងត្បូងដោយសារតែការប្រឆាំងអំពើពុករលួយនៅក្នុងប្រទេសថៃនិងប្រទេសកូរ៉េខាងត្បូងដោយសារតែការប្រឆាំងអំពើពុករលួយនៅក្នុងប្រទេសថៃនិងប្រទេសកូរ៉េខាងត្បូងដោយសារតែការប្រឆាំងអំពើពុករលួយនៅក្នុងប្រទេសថៃនិងប្រទេសកូរ៉េខាងត្បូងដោយសារតែការប្រឆាំងអំពើពុករលួយនៅក្នុងប្រទេសថៃនិងប្រទេសកូរ៉េខាងត្បូងដោយសារតែការប្រឆាំងអំពើពុ
នៅក្នុងឃុំដងស្រុករមីហៃខេត្តស្វាយរៀងនៅមិនទាន់ដាច់ស្រេចនៅឡើយទេគ្រប់ភាគីកំពុងខ្វែងគំនិតគ្នាលើការកំណត់ថាតើសញ្ញាឆ្នោតណាបានការនិងសញ្ញាឆ្នោតណាមិនបានការលោកហងពុទ្ធិអ្នកនាំពាក្យកជបបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅមុននេះបន្តិចថាសមាជិកទាំង 9 អ្នករបស់កោជបកំពុងតែរອບសញ្ញាឆ្នោតឡើងវិញនៅឃុំដងខេត្តស្វាយរៀងនេះបន្ទុកស្ថានភាពបោះឆ្នោតក៏បានស្នើសូមឲ្យកោជបពិចារណាផ្ទៀងផ្ទាត់រອບសញ្ញាឆ្នោតនៅឃុំដតីផ្សេងទៀតដែលមានបណ្ដឹង ចំពោះបន្ទប់ស្ថានភាពបោះឆ្នោតការរອບសញ្ញាឆ្នោតឡើងវិញនេះគឺដោយសារតែឃុំដែលមានបណ្ដឹងនោះមានកម្រិតសម្លេងល្អៀងគៀកគ្នាពេកហើយនេះក៏ដើម្បីឲ្យភាគីបកនយោបាយអស់ចិត្តទាំងអស់គ្នាដែរហេញឧត្តមលំអិតព័ត៌មាន បន្ទប់ស្ថានភាពបោះឆ្នោតដែលបានដាក់អ្នកសង្កេតការនៅគ្រប់មណ្ឌលបោះឆ្នោតទាំងអស់ទូទាំងប្រទេសបានរកឃើញថាលទ្ធផលរອບសញ្ញាឆ្នោតឃុំសង្កាត់មានកម្រិតលំអៀងតិចតួចបំផុតគឺត្រឹមប្រមាណតែ 4.3% រយតែប៉ុណ្ណោះនៅក្នុងចំណោមសំណាក់ស្ថិតិរបស់ខ្លួនក៏ប៉ុន្តែបន្ទប់ស្ថានភាពក៏បានស្នើឲ្យកោជបគួរតែរອບសញ្ញាឆ្នោតឡើងវិញចំពោះឃុំសង្កាត់ណាដែលមានការប្តឹងព្រោះថាកម្រិតសញ្ញាឆ្នោតដែ
ក៏ប៉ុន្តែមិនច្រើនទេព្រោះថាបណ្ដឹងដែលប្តឹងឲ្យរាប់ឡើងវិញនោះក៏មិនច្រើនដែរគឺមានតែជាង20បណ្ដឹងប៉ុណ្ណោះខណៈដឹកនាំបន្ទប់ស្ថានការណ៍បោះឆ្នោតលោកកុលបញ្ញាបានសង្កត់ធ្ងន់ថាការផ្ទៀងផ្ទាត់កំណត់ហេតុលទ្ធផលរាប់សន្លឹកឆ្នោតនៅលើកនេះគឺអាចជឿទុកចិត្តបានរហូតដល់95%ឯណោះដោយផ្អែកទៅលើវិធីសាស្ត្រសំណាក់គំរូស្ថិតិតាមការបញ្ជាក់របស់នាយករដ្ឋបាលអង្គការ ចំពោះលោកកុលបញ្ញាដែលបានតាមដានការបោះឆ្នោតជាង20ឆ្នាំនៅកម្ពុជាបានគូបង្ហាញដោយមានទំនុកចិត្តថានេះគឺជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រខ្មែរដែលគ្មានភាគីគណៈបកនយោបាយណាមួយចេញមុខមកបដិសេធទាត់ចោលលទ្ធផលបោះឆ្នោតនេះគឺជាសញ្ញាណវិជ្ជមានសម្រាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក៏ប៉ុន្តែមានបញ្ហាជាច្រើនទៀតដែលត្រូវតែកែលម្អទូយ៉ាងសមត្ថភាពមន្ត្រីកោជបនៅមូលដ្ឋានជាដើម ទន្ទឹមគ្នានេះសហភាពសហព័ន្ធយុវជនកម្ពុជាដែលស្និទ្ធងន់នឹងរដ្ឋាភិបាលយល់ឃើញដែរថាបញ្ហាមិនប្រក្រតីដែលបានកើតឡើងនៅក្នុងពេលដំណើរការបោះឆ្នោតនិងនៅក្នុងពេលរាប់សន្លឹកឆ្នោតក៏មិនប៉ះពាល់ដល់លទ្ធផលបោះឆ្នោតនោះឡើយសហភាពសហព័ន្ធយុវជនកម្ពុជាដែលដាក់អ្នកសង្កេតការណ៍ច្រើនជាងគេរហូតដល់ជាង3ម៉ឺននាក់បានចេញរបាយការណ៍នៅថ្ងៃទី12មិថុនានិងបានវាយតម្លៃថាពេលរាប់សន្លឹកឆ្នោតមានការចូល
នៅក្នុងសន្និសីទអន្តរជាតិស្តីពីទេសចរប្រកបដោយនិរន្តរភាពនិងទីក្រុងបេតិកភណ្ឌលើកទី1ក្រុងប្រធានបទការអភិរក្សនិងការការពារទីក្រុងបេតិកភណ្ឌនេះប្រធានាធិបតីមិថុនានេះនៅឯខេត្តសៀមរាបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងពីការយកចិត្តទុកដាក់លើវិស័យទេសចរដោយវិស័យទេសចរជាវិស័យសេដ្ឋកិច្ចនិងសង្គមដែលជួយជំរុញដល់កំណើនជីវភាពរបស់ប្រជាពលរដ្ឋកាត់បន្ថយការកើនឡើងនៃកម្ដៅតាក់ទងទៅនឹងថាអគារណាដែលគួរតែអ
ក្នុងស្នាថាសូមកុំឲ្យមានរបៀបឆ្វេងពេកឬស្ដាំពេកនៅក្នុងក្របខណ្ឌនៃការអភិរក្សទីក្រុងបេតិកភណ្ឌខ្ញុំបានជួបប្រទេសលើបញ្ហានេះច្រើនដូចមកហើយសូម្បីតែនៅទីក្រុងភ្នំពេញនៅក្នុងតំបន់ការមួយនោះយើងទុកផ្ទះរាប់រយផ្ទះដើម្បីធ្វើជាផ្ទះសម្រាប់អភិរក្សពេលនោះប្រជាជនមានការស្រែកខ្លាំងណាស់ចាំបានទៅមើលដល់ទីកន្លែងវាស្ទើរតែបាក់ទៅហើយហើយអ្នកដែលត្រូវការដីទីកន្លែងនោះគឺត្រូវការធ្វើផ្ទះស្អាតគ
ដែលបានចំណុំជម្រះហើយអង្គចំណុំជម្រះស្លាដំបូងនឹងចេញសាលក្រមឬសំណុំរឿងសុនសុនពីវគ្គ២នៅក្នុងពេលវេលាសម្រាប់នៅពេលខាងមុខសូមបញ្ជាក់ថានុនជីនិងខៀវសំផនត្រូវបានតុលាការខ្មែរក្រហមកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតនៅក្នុងសំណុំរឿងសុនសុនពីវគ្គ១រួចមកហើយ នៅថ្ងៃទី12មិថុនានេះគឺជាទិវាពិភពលោកប្រឆាំងពលកម្មកុមារតែដែលឡាយចំពោះបញ្ហាកុមារនៅកម្ពុជាការប្រើប្រាស់កម្លាំងពួកគេកំពុងតែរីករាលដាលនៅក្នុងសិប្បកម្មផលិតឥដ្ឋមួយចំនួនហើយកុមារទាំងនោះងាយប្រឈមនឹងគ្រោះថ្នាក់ខ្លាំងណាស់នេះគឺជាការមើលឃើញរបស់អង្គការសិទ្ធិមនុស្សលីកាដូប្រឈមនឹងបញ្ហានេះលីកាដូស្នើដល់រដ្ឋាភិបាលចូលរួមដោះស្រាយយើងស្ដាប់អេងគីមហុង កម្មករលោកអត់ពីសេកុមារបានបញ្ចាំខ្លួនដោះបំណុលនៅតាមសិប្បកម្មលោកអត់មានញៀននៅទូទាំងប្រទេសការបញ្ចាំខ្លួននេះធ្វើឲ្យគ្រួសារពួកគេខ្លាចជាកម្មករជាច្រើនចំនួនហើយប្រឈមនឹងការជិះជាន់ឥតឈប់ឈរនេះបើផ្អែកតាមរបាយការណ៍របស់អង្គការសិទ្ធិមនុស្សលីកាដូចេញផ្សាយកាលពីចុងឆ្នាំ២០១៦តែត្រូវបានរំលឹកឡើងវិញចំថ្ងៃទី12មិថុនាទិវាពិភពលោកប្រឆាំងពលកម្មកុមារលីកាដូក៏សង្កត់ថាការបញ្ចាំ ខ្លួនរបស់កុមារអ្នកដែលទទួលបានប្រយោជន៍គឺម្ចាស់សិប្បកម្មព្រោះចំណេញលើថ្លៃពលកម្មទៀតពួកគេអូទាញកុមារនិងមនុស្សពេញវ័យតាមរយៈមធ្យោបាយការផ្តល់ប្រាក់កម្ចីនិងការផ្តល់កម្លាំងស្នាក់នៅដល់គ្រួសារទីតក្រលហើយបានធានាក្នុងការផ្តល់ប្រាក់កម្ចីដោយសន្យាចំពោះកម្មករថាពួកគេត្រូវធ្វើការក្នុងសិប្បកម្មរហូតដល់ប្រាក់កម្ចីនោះត្រូវបានទូទាត់សងគ្រប់ចំនួនវិញតែផ្ទុយទៅវិញប្រាក់កម្ចីដំបូងមានចំនួនតិចតែគឺត្រឹមត
ដោយការចេញបទបញ្ជាជាបន្ទាន់ក្នុងការលុបបំណុលចោតដែលមានរវាងម្ចាស់សិប្បកម្មផលិតល្អឥតនិងកម្មករបញ្ចាំខ្លួនសម្ជាថារបាយការណ៍នេះត្រូវបានធ្វើឡើងដោយផ្អែកលើការសិក្សាស្រាវជ្រាវលើតំបន់ផលិតឥតសំខាន់ៗនៅកម្ពុជាដែលមានទីតាំងស្ថិតនៅភាគខាងជើងរាជធានីភ្នំពេញទីតាំងចំនួន11កន្លែងត្រូវបានរកឃើញថាមានសិប្បកម្មល្អឥតជាង100និងមានកម្មកររាប់ពាន់នាក់ដោយឡែកលោកស្រីជូប៊ុនអេងអនុប្រធាន
អ្នកជំនាញអន្តរជាតិរបស់គណៈកម្មាធិការជាប្រជាប្រឆាំងការជួញដូរមនុស្សបានគូបញ្ជាក់ត្រឡប់ទៅវិញថាពលកម្មកុមារនៅតាមឧស្សាហកម្មល្អិតគឺមានភាពធូរស្រាលធូរស្រាលដោយសារតែនៅពេលដែលឃើញរូបភាពនៃការជួញជន់លើកម្លាំងពលកម្មកុមារកម្លាំងជំនាញបានចុះទៅទប់ស្កាត់ភ្លាមៗលោកស្រីបន្ថែមថាយើងមិនអាចទប់ស្កាត់មិនឲ្យកុមាររួមចំណែកជួយដោះស្រាយបញ្ហាជីវភាពជាមួយឪពុកម្ដាយបានទេ ប៉ុន្តែអ្វីដែលសំខាន់ត្រូវការពីកុមារនោះគឺសិទ្ធិជាមូលដ្ឋានប្រកាសសិក្សានិងការការពារជាដើមជាសម្ងាត់មកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនាយកពីនៅក្នុងប្រទេសអាល្លឺម៉ង់លោកស្រីនាយករដ្ឋមន្ត្រីអង់ហ្គាឡាម៉ាកែលរៀបចំទទួលជួបជាមួយនឹងថ្នាក់ដឹកនាំអាហ្វ្រិកមួយចំនួននាថ្ងៃច័ន្ទទី12និងថ្ងៃអង្គារទី13មិថុនាជំនួបរវាងលោកស្រីមាកែលនិងថ្នាក់ដឹកនាំអាហ្វ្រិកមួយចំនួននាពេលនេះ
ការទទួលជួបជាមួយថ្នាក់ដឹកនាំអាហ្វ្រិកអរិយាពេលពីថ្ងៃក្នុងទីក្រុងបែកឡាំងពីសំណាក់លោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់អង់ហ្គេឡា-មែកែលពេលនេះបានធ្វើឡើងជិត1ខែមុននឹងយាមមកភ័យរៀបចំជំនួបកំពូលនៅក្នុងទីក្រុងហំបួរ ការបន្តរបស់លោកស្រីម៉ាកកលក្នុងនាមជាប្រធានផ្លាវិនយេមភ័យគឺដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការក្នុងការអភិវឌ្ឍសេដ្ឋកិច្ចយួងវ៉ៃជាមួយក្រុមប្រទេសអាហ្វ្រិកគួររំលឹកជូនថានៅក្នុងជំនួបកម្ពុជាថ្នាក់រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលរបស់យេមភ័យកាលពីខែមីនាកន្លងទៅយេមភ័យបានអញ្ជើញប្រទេសកូតឌីវ័រម៉ារ៉ុករ៉ាន់ដានិងទ្វីនីស៊ីឲ្យចូលរួមជាមួយយេមភ័យដើម្បីបង្កើតដៃគូមួយមានឈ
ទទួលប្រទេសអាហ្វ្រិកទាំងអស់ចឹងហើយបានជានៅក្នុងកិច្ចប្រជុំរយៈពេល២ថ្ងៃនេះគេសង្កេតឃើញមានវត្តមានថ្នាក់ដឹកនាំប្រទេសហ្កាណាអេត្យូពីនីជេអេហ្ស៊ីបឬមួយក៏ប្រទេសម៉ាលីជាដើមរួមទាំងស្ថាប័នហិរញ្ញវត្ថុអន្តរជាតិមួយចំនួនដើម្បីជួយគាំទ្រផ្នែកហិរញ្ញវត្ថុនិងបច្ចេកទេសលើគម្រោងកំណែទម្រង់របស់បណ្ដារដ្ឋអាហ្វ្រិកទាំងនោះ សូមជម្រាបជូនថានៅក្នុងចំណោមប្រទេសអាហ្វ្រិកទាំងអស់មានតែប្រទេសអាហ្វ្រិកខាងត្បូងមួយគត់ជាសមាជិករបស់យឺមភៃហើយរហូតមកដល់ពេលនេះយឺមភៃមិនដែលបានគិតគូរជួយអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងទ្វីបអាហ្វ្រិកឡើយលោកស្រីមាក់កលក្នុងនាមជាប្រធានផ្លាស់វិញយឺមភៃចង់ផ្ដល់អាទិភាពលើទ្វីបអាហ្វ្រិកតាមរយៈផែនការជួយជំរុញឲ្យមានវិនិយោគបរទេសនៅក្នុងតំបន់ពលមិនមែនតាមរយៈការផ្ដល់ជំនួយជាលុយកាក់ទេ តាមលោកស្រីមាក់កលទ្វីបអាហ្វ្រិកដែលមានសក្តានុពលធម្មជាតិធំធេងកំពុងត្រូវការវិនិយោគបរទេសនិងថាវិធានការរបៀបនេះនឹងជួយលើកស្ទួយសេដ្ឋកិច្ចអាហ្វ្រិកពិសេសផ្ដល់ការងារឲ្យយុវជនអាហ្វ្រិក ตัวเลขดอลลาร์องค์การกลางรัฐบาลชมวันส์ไอดังท่าในมาเพย์ชนามกัมมุกนั้นมีอยู่วิจารณ์อเฟรดดอลเตอร์บุญร้อยห้าสิบเหรียญเนี่ยโจลขนมตีปสาการเงียหายในห้าสิบชนามกัมมุกทวีปอเฟรดนั้นมีจำนวนอยู่วิจารณ์จานเชียงจำนวนอยู่วิจารณ์สรบระบบกรมประเทศสมาชิกเยมาเพย์เตอร์เตียดกลายเป็นโจลร่วมช่วยเลือกตัวเศรษฐกิจอเฟรด ការជួយជំរុញឲ្យមានវិនិយោគបរទេសពីសំណាក់យឺមភ័យនៅក្នុងទ្វីបអាហ្វ្រិកក៏ជាជំហានចាំបាច់និងសំខាន់សម្រាប់ការបន្ថយលំហូរជនអន្តោប្រវេសន៍នៅអឺរ៉ុបដែរ ចំណែកអតីតភាពនយោបាយបារាំងកំពុងតែផ្លាស់ប្តូរទាំងស្រុងនេះពេលនេះក្រោយពេលលោកម៉ាក្រុងប្រធាននាយកប្តីដែលជាមនុស្សថ្មីវ័យក្មេងមកពីចលនានយោបាយថ្មីបានឈ្នះឆ្នោតពេលនេះបរិបាលលោកកំពុងតែសង្ឃឹមច្បាមយកជំនាញភាគច្រើននៅក្នុងសភាបន្ទាប់ពីបានទទួលនៅសម្លេងនាំមកគេនៅក្នុងពេលបោះឆ្នោតជុំទី1កាលពីថ្ងៃអាទិត្យម្សិលមិញគណៈបកនយោបាយធំៗដែលមានបេក្ខជនតំណាងរាស្ត្រចាស់វស្សាបានចាញ់ស្ទើរតែគ្រប់មណ្
ដែលមានប្រជាជនបារាំងតែជាង 48% ប៉ុណ្ណោះដែលបានទៅបោះឆ្នោតបន្តិចទៀតយើងនឹងវិលមកវិភាគលម្អិតជុំវិញការបោះឆ្នោតសភាបារាំងនៅពេលនេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដោយមានបទអន្តរកម្មពីម៉ោង២:00
ជាងនេះមកនិយាយពីរុស្ស៊ីនៅថ្ងៃទី12មិថុនានេះនៅរុស្ស៊ីជាទិវាបញ្ជាតិហើយពិតជាចំថ្ងៃនេះឯងដែលមេបកប្រឆាំងលោកអេឡិកស៊ីណាវនីបានអំពាវនាវឲ្យប្រជាពលរដ្ឋចុះថ្នល់ទាំងពលពលអ្នកធ្វើបាតកម្មប្រឆាំងអំពើពុករលួយសម្ដែងមតិខ្លួនកាលដែលនៅក្នុងឆ្នាំក្រោយឆ្នាំ2018ត្រូវប្រព្រឹត្តទៅការបោះឆ្នោតលើកបន្តបន្ទាប់ឬប្រធានាធិបតីអញ្ញាធិបានប្រមានទៅហៅថាបើបាតកម្មស្រាប់តែប្រព្រឹត្តទ
ភាពសម្បើមនៃបាតុកម្មដែលក្រុងប្រព្រឹត្តទៅនៅតាមក្រុងចំនួន បានប្រមូលផ្ដុំគ្នាក្នុងទំហំមិនស្របមានដូចទេបើគិតតាំងពីមានផ្ទុះឡើងជារលកតវ៉ាទល់នឹងលទ្ធផលបោះឆ្នោតសភាឆ្នាំ 2011 និងលទ្ធផលបោះឆ្នោតប្រធានាធិបតីឆ្នាំ 2012 ក្នុងរលកតវ៉ានោះអាញាធរបានឃាត់ខ្លួនបាតុករជាង 1000នាក់ការដែលនៅសល់មិនដល់មួយឆ្នាំផងដល់ការបោះឆ្នោតប្រធានាធិបតីជាទីដែលលោកពូទីនត្រូវដំឡើងឲ្យបានមួយអាណត្តិថ្មីសម្រាប់ 6 ឆ្នាំទៀត លោកណាវ៉ាល់នីប្រាថ្នាកេនការគាំទ្រដល់បេក្ខភាពគាត់សម្រាប់ចូលប្រឡូកក្នុងការបោះឆ្នោតនោះដែរគេនឹងមិនទាន់ដឹងតើវាមានក្រុមឡើងនឹងអនុញ្ញាតឲ្យបរិសុទ្ធនេះអាយុ 41 ឆ្នាំដែលបានជាប់ឃុំអស់ 15 ថ្ងៃដោយមកពីប្រតិកម្មថ្ងៃ 26 មីនាអាចឈរឈ្មោះជាបេក្ខជនប្រធានាធិបតីឬទេមេប្រឆាំងរូបនេះតែងបរិហារអក្រាតការស៊ុំក្រុមគ្នារវាងពួកមន្ត្រីនៃរដ្ឋអំណាចនិងពួកមហាសេដ្ឋីប៊ីសនេសមែន ដែលតាមយុបល់គាត់គឺឆ្លៀតប្រើប្រព័ន្ធគ្រប់គ្រងសពថ្ងៃដើម្បីកើតប្រាក់និងទ្រព្យសម្បត្តិផ្ទាល់ខ្លួនលោកណាវ៉ាល់នីជាប្រធាននៃមូលនិធិប្រឆាំងអំពើពុករលួយនៅរុស្ស៊ីបានថ្លែងជាអាតខ្ញុំចង់រស់នៅក្នុងរដ្ឋប្រជាធិបតេយ្យទំនើបទាន់សម័យហើយខ្ញុំចង់ឲ្យពុនដាប្រមូលបានពីអ្នកស្រុកយើងប្រើសម្រាប់សង់ផ្លូវសង់សាលារៀនសង់មន្ទីរពេទ្យមិនមែនប្រែទៅជានាវាកំសាន្តជាភូមិគ្រឹះដោយប្រាសាទ នឹងជាចំការទំពាំងបាយជូររបស់ក្រុមបកគលពុករលួយឡើយវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយហេនយូដំក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបានអន្តរកម្មពីមុំពិសីនៅក្នុងនាទីបទយកការរបស់យើងនៅថ្ងៃនេះហេនយូដំសូមលើកឡើងពីនៅពីក្រោយភាពជោគជ័យរបស់ចៅសង្កាត់ក្រមុំសិនចាន់ប៉ូរ៉ូហ្សេតគឺក្រៅដោយដំណាក់
ក្នុងខេត្តស្វាយរៀងទន្ទឹមនឹងនេះបន្ទប់ស្ថានភាពក៏ស្នើបន្តរាប់ថែមទៀតចំពោះឃុំសង្កាត់ណាដែលមានពាក្យបណ្ដឹងអ្នកជំនាញផ្នែកបោះឆ្នោតលោកកងសវាងចាត់ទុកថាការហ៊ានរាប់សន្លឹកឆ្នោតឡើងវិញនេះគឺជាចំណុចល្អនិងជាចំណុចខ្លាំងរបស់កោចបហើយក៏ដើម្បីបញ្ចប់ការសង្ស័យទាំងឡាយផងដែរសូមស្ដាប់បទសម្ភាសន៍រវាងហេងឧត្តមជាមួយនឹងលោកកងសវាងអ្នកសម្របសម្រួលផ្នែកអង្គការរបស់ខនហ្វែន សួស្តីលោកកងសវាងបាទបាទជំរាបសួរលោកបាទលោកកងសវាងនៅថ្ងៃនេះបន្ទប់ស្ថានភាពបោះឆ្នោតបានអះអាងថាការផ្ទៀងផ្ទាត់កំណត់ហេតុលទ្ធផលរាប់សន្លឹកឆ្នោតនៅលើកហ្នឹងគឺអាចជឿទុកចិត្តបានរហូតដល់95%ឯណោះហើយកម្រិតលំអៀងវិញគឺមានតិចតួចមែនទែនគឺត្រឹមតែ4.3%ទេតើកម្រិតលំអៀងហ្នឹងវាអាចមកពីមូលហេតុអីខ្លះទៅបាទចេះដោយសារតែទិន្នន័យផ្សេងយើងមិនអាចគ្រប់ឲ្យបាន 100%ឬហៅថាកំណត់ហេតុលទ្ធផលឆ្នោតអ្នកសង្កេតការនៅក្នុងបន្ទប់ស្ថានភាពយើងទទួលបានក៏ដូចជាខាងកោជបដែលលោកបានដាក់បង្ហាញនៅលើវេបសាយអញ្ចឹងដើម្បីទៀងទាត់គ្នាយើងធ្វើជាសំណាក់សំណាក់នេះយើងចាប់យកសំណាក់ទម្រង់101ដែលអ្នកសង្កេតការយើងទទួលបានយើងកំណត់ថាសំណាក់ដែលយើងយកមកប្រើប្រាស់នេះគឺហៅថាកម្រិតទុកចិត្តជឿជាក់ហើយគឺ 93% ហើយនឹង
កម្រិតលំអៀងចិត្ត5%ហើយកម្រិតលំអៀង3%នេះគឺមានន័យថារាល់លទ្ធផលដែលវាខុសឬក៏វាត្រូវវាថិតនៅក្នុងរង្វង់នឹងនេះសំណាក់ដែលយើងមកប្រើគឺថិតនៅក្នុងរង្វង់នឹងព្រោះឯកាលណាគេសិក្សាតាមលក្ខណៈបែបវិទ្យាសាស្ត្រសេដ្ឋកិច្ចគឺគេចាំបាច់ត្រូវតែសិក្សាកំណត់ច្បាស់លាស់ថាតើគេយល់របៀបម៉េចនៅក្នុងសំណាក់ដែលយើងមកប្រើប្រាស់នឹងបើយើងកំណត់មិនបានត្រឹមត្រូវទេទំហំសំណាក់នឹងវាអាចបញ្ហាយកមកវាតម្លៃ
tăng off group ca giải lại tới vì ai trên nơi trong cõi của mình khóc nia ngay chừng là tập hợp đại dương mặt đằng rồi ngay đi thì mà bà vì ở khóc nia thế vì thay đổi nông vùng air đại dương cầm nọ ở pram phía rồi nè nhưng trong thời chơi bị bay hà chấm nào để nôm ở miền phía là yên là nông ca rộp sạch nào với đôi chia bật máy như bạn chơi khi bay hà thấm cứ mau bị tụm rung đập mùi sồn pí cứ đời xa tay cầm khóc và chạy cái tay mà đó là nông ca cắt ra chấm lon to to nia cài bị rộp sạch nào tháo cả chấm lon nó trên pí sầm nặng mà tây cô chỗ bò nằm một tháng nó cắt chấm lon to thứ nia tại ao giờ nẹt nghe cái nào bạn này vô bài ta ni hai cứ chơi bay hà thấm để nôm ở miền ca là yên sầm lên chấm nào rồi có nôm ở miền ca chơi chơi đỉnh đào khi tẹo tông nó cầm khóc nó nông ca rộp nó mệt đi bạn ตามปัจจุบันเคยท่าสำนักการอะไรเดี๋ยวยังมาถือการเตรียมตัวนั้นยังเคยมีจำนวนมีการคอกเนียปัจจัยยังจะใจในขนมไทยฉบับเป็นคือมีในท่าตุ่มรุ้งกาตั้งตุ่มลองก็ได้ดามก็ได้คืออะไรคอกเนียได้เบอร์ดมวยโซนปีให้ทำกันมาไทยแล้วพอรับรสชาติอย่างไม่จำลองจุนก็โดยเนียได้ก็ปัจจัยยังเมื่อเคยท่าตุ่มรุ้งดมวยโซนปีนี่ได้ยังจะตัวบ้านปีนักเกตการไปยังให้จุ่มมวยนึ่งข้างดมวยโซนปีได้ดับบังคับ ในเว็บไซต์พอเคยบอกคือจะมีลักษณะข้อนี้มาจำนวนมวยจำนวนนี้คือปัญหาได้ยืมมือตั้งคืนท่าได้ทราบแต่เรื่องปัจจัยกิจกรรมการจำลองพิปรุ้ยมันไตรมันเนี้ยจำลองเราดาวเตอร์ผมมวยจำลองหรือกุชรานเชิงนี้ปัจจัยจำนวนแสดงในน้อมเราดาวเตอร์ผมมวยจำลองเนาะบาร์ปราประจัดได้ปะให้จีผมมวยจำลองได้ฉันจำนวนจังอันนี้ให้ได้ทั่วการจำลองแต่ได้หายทั่วเอาวิมีนปัญหามวยได้มีนการข้อนี้ปัญญึงกำลังสมกอลคืนจำนวนได้ปีเซ็งเค้กคือท่านในตรัง จำนวนลัตพอลชนาวต์คืออดเมียนเคยรบเคยทำเมียนเหมือนเมียนกาขอกเนี่ยเด็กบัตรแต่เขาติดตัวบังพอดเด็กจากไม่เมียนในโครงการลายมวยนั่งเคยยืนมีที่นักหนาฝังขอกเนี่ยพายจะมาสำเร็จที่สำเร็จบรรทายจีนักหนาฝังมวยได้จะตัวบานกาคอนโทรลสำเร็จคอนโทรลโต้จังไห้ตัวใบทาวีอยู่เคยมีกับพ่อบรรทายวีอาร์ไอออยไพร์ปูดอลอาสนะในโครงสำนักในยืนศึกษาจังนี้วิจัยจำนวนมวยได้ทัวร์ไอเมียนกาขอกเนี่ยได้ยืนบานมือเคยไหมให้ดิฉันให้เติบบานปรักมันนั่งบรรทุกสถาน การข้อเดียวได้ยืมบานมือเคยไหมให้ดิฉันให้เติบบานปรักมันนั่งบรรทุกสถานการณ์เลือกลายถ้าช่องไอเบียนการรอบสำนักชาวล้างเว้นจุ่มปูปีบันดังแต่งเชียงมาเพย์บันดังประธานเตี๋ยนี่ก็โปรทาสำนักชาวดาร์เกอจัดตุกทาเกี่ยวสำนักชาวลำบานการนั่งเมียนชรานกูสามได้ระหดตะดอนมวยกิบิบุ่มใบเพียรอยมาทานเชียงบ้าน บ่าอันนี้ยืมโดยซาแต่ยืมมือเคยจำนวนสลักชนาวได้บรรบานการนั้นเปลี่ยนคุมคลาสนั้นเปลี่ยนจำนวนชาวอันเปิดเพียงอุตโธโดยเจริญในขนมกาไหลมุ้ยแต่ท่านในขนมคมสามกุ้ยแคดสตึงไตรนั้นกาไหลชาวที่คือท่านเปลี่ยนจำนวนสลักชนาวนั้นวิจารณ์เปิดได้ดาวละสามสปรัมสลักให้แคดเช่นเช่นที่กลุ่มนี้เนี่ยเปลี่ยนชาวนะเปลี่ยนชาวเรื่องต่างเตี๋ยจำนวนนี้ให้ซาแต่ปัญหาในขนมกากับน็อตสลักชนาวได้บรรบานการบรรบานการนั้นคือจะเปลี่ยนปัญหา จังนี้วิจัยให้พอเลยยืมมือเคยทำเบียกรมมาตรานจำนวนนักวิชาการไปจังไรครับวิชาไตวิมีนสำเร็จนั้นกระนั้นพอหน้าปะถึงปีหรือก็ชราต้องมีประเด็นขึ้นเบียกลายไปขึ้นจังให้ทัวร์เอาเมียนดังปีกระนั้นปะมวยมวยดังไปเอาเมียนการซาหรือหลังไปนี้วิจัยจำนวนมวยได้การล้างเจียงปีลักษณะมันบานการได้ป่ะวิจัยปัญหามวยได้ป่ะลูกกองสภาคิมซูโดยชาวแต่เจ้าให้ไอ้บานเจียจำบ่ายสนาสมเหมือนการรวบล้างวิ่งเป็นนอมไอ้สมกสมานนอมไอ้ขาดไปเวลีต่อแต่เตี้ยเต้ยปุโรธ
phần cá khuôn ấy nhưng có thả phiêu lùm yến đây là tập phó nó có vì miền tây tôi sao nè hát ấy mình tháp bàn tặng ở mình mù mọt khi ai có phiêu khi thả là mồm vô phần năng bàn hỏi bạn tam bất bởi dương chỉ là mù mọt tặng ở khi bị chè bàn ấy bàn tay cầm khó khăn lắm vì chè thật cả miền này chẳng chỉ bao vì sau mũi bởi dương mình rốt ba nhà ha này cá cá lớn nó ở bàn cho bà lo tế dương mình đang thả táo ấy đại chiệp bao vì sau đại chiệp cầm ru rồi
ដើម្បីឲ្យកោជបោនឹងបង្ហាញពីភាព
trầm trớ pi tâm là kiếp bậc phụng ấy chụp bụi sa thiên đại chôn là bấy mừng ca tốc chất ông pi sa thiên đại chôn nhưng chẳng ca rốt lập sao lang vinh nơi nơi xã ca câu chụp bố mình men tiếp on này mình men tiếp tuần sau qua câu chụp bố này cứ chụp tiếp khang mũi đại câu chụp bố thưa ca bằng hai đạo sa thiên đại chôn ông pi tiếp trầm trớ bậc luôn nhưng chẳng bờ sân trên nhẹ xây vô thắng on này thưa ca bằng ca màu hộp đi lang vinh ở nước mình này vì chưa chụp mấy khang á chụp mấy ôm mũi hay dùng được tuần qua tha câu chụp bố tăng visa máu chỉ khơi miếng lục khát khom cài bài tụ bài thao chấm nói khá vì lươn pê đấy vì là hát pê ở đầu vật ban toàn chẳng mạch âm toàn chẳng mạch phần đáy khi tham quan không phong rầy và những khi chấm nói cũng từ lo mà ở cơn trai lục còn sờ vắng đại anh nhà đại nhóm bạn sinh viên lục đại toàn nội tì sạ ca ông ca không phèo nước nông nội tì nhiều và trăm thay bao vật chụp bằng RFI xung chuẩn bị mình nhận đáp tha lục còn sờ vắng cứ chỉ mình tray sầm rộp sầm rộp này sự bằng kết là bảo ông ca không phèo hay lục có chỉ sự mà trực bận tụt sàn ca không mời cả bao nhiêu đại nhóm xung ở cơn xung chuẩn bị liền bạn chuẩn bị liền ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានលំអិតពីលទ្ធផលបោះឆ្នោតជ្រើសរើសសមាជិកសភាបារាំងជុំទី1ដែលប្រព្រឹត្តទៅកាលពីថ្ងៃអាទិត្យម្សិលមិញមកពិសីជុលខ្លួនមកលំអិតជុំវិញព័ត៌មាននេះជំរាបសួរពិសីបាទសួស្តីសុភ័ណ្ឌពិសីក្រោយការបោះឆ្នោតសភាបារាំងនៅជុំទី1អ្វីដែលគេកត់សម្គាល់
នៅក្នុងការរាប់សន្លឹកឆ្នោតវិញដូចជាបាទសព្វជាការពិតណាស់តួលេខនេះ បាទសព្វជាការពិតណាស់តួលេខនេះទៀតមិនធ្លាប់មានទេហើយវាជារឿងមួយគួរឲ្យព្រួយបារម្ភដែរព្រោះថាវាអាចធ្វើឲ្យធ្លាក់តម្លៃលទ្ធិប្រជាធិបតេយ្យធម្មតាតំណាងរាស្ត្រឬក៏សមាជិកសភាម្នាក់ត្រូវបានជ្រើសតាំងដោយចំនួនឆ្នោតរបស់ប្រជាជនដូច្នេះគេត្រូវការឲ្យប្រជាជនភាគច្រើនបំផុតទៅបញ្ចេញមតិតួលេខផ្លូវការនៃចំនួនអ្នកទៅបោះឆ្នោតការពីថ្ងៃអាទិត្យម្សិលមិញគឺ 25%ជាង2%ប៉ុណ្ណោះពលគឺមានន័យថាអ្នកមិនទៅបោះឆ្នោតមានដល់ទៅ51%ក្បៀស3%សរុបទៅគឺថាជាងពាក់កណ្ដាលនៃអ្នកដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតមិនបានទៅបោះឆ្នោតទេសួរថាព្រោះហេតុអ្វីវាមានហេតុផលច្រើនដែលជំរុញឲ្យមានស្ថានភាពនេះហេតុផលចម្បងបំផុតនោះគឺការបដិឆេទបោះឆ្នោតសភាដែលជាប់គៀកនឹងការបោះឆ្នោតប្រធានាធិបតីពលគឺឃ្លាតគ្នាតែជាង1ខែប៉ុណ្ណោះបារាំងមានរបបនយោបាយចម្រុះគឺរបបប្រធានាធិ
ដែលមានអំណាចរបស់ប្រធានាធិបតីក៏ប៉ុន្តែឥឡូវទាំងសភាទាំងប្រធានាធិបតីមានអំណាចតែ5ឆ្នាំដូចគ្នាហើយការបោះឆ្នោតទីគ្នាទៀតបើតាមការវិភាគប្រជាជនភាគច្រើនមិនទៅបោះឆ្នោតគឺប្រជាជនដែលមិនបានបោះឆ្នោតឲ្យលោកប្រធានាធិបតីម៉ាក្រុងពួកគេមានអារម្មណ៍ខ្ជិលព្រោះគិតថាបដិខ្លួនគ្រប់គ្រងបានចាញ់ទៅហើយការពិភាក្សាបោះឆ្នោតប្រធានាធិបតីនៅខែមុនដូច្នេះការបោះឆ្នោតសភាហាក់បានបាត់សារៈសំខាន់ដោយភាគច្រើន
ទទួលបានសម្លេងឆ្នោតនាំមកគេគឺ32%ទៅហើយការបោះឆ្នោតជុំទី2និងប្រព្រឹត្តធ្វើទៅនៅថ្ងៃអាទិត្យសប្តាហ៍នេះបើតាមការប៉ាន់ស្មានបាក់លុកម៉ាក្រុងនឹងទទួលបានសម្លេងភាគច្រើនក្នុងសភាយ៉ាងងាយបំផុតតើមានអ្វីមកពន្យល់ពីការប៉ាន់ស្មាននេះ បាទសព្វានអើងងាយយល់ទេបើយើងកលិចមើលលើលទ្ធផលនៅជុំទី1យើងនឹងអាចស្មានដឹងដល់លទ្ធផលនៅជុំទី2ជារួមបេក្ខជនតំណាងរាស្ត្រមកពីបរិបទលោកម៉ាក្រុងបាននាំមុខសឹងតែក្រុមមណ្ឌលហើយដោយសារតែអ្នកទៅបោះឆ្នោតមានតិចគឺមានន័យថាមិនមានមណ្ឌលណាដែលមានបេក្ខជន3ត្រូវប្រជែងគ្នានៅជុំទី2ទេបើតាមតួលេខដូចជាមានតែមួយមណ្ឌលប៉ុណ្ណោះដែលមានបេក្ខជន3ប្រជែងគ្នាដូច្នេះមានន័យថានៅជុំទី2គឺមានតែបេក្ខជន2ប្រជែងគ
ក្មេងខ្ចីបំផុតនោះបានធ្វើឲ្យកលាប់ចាក់ពីភពនយោបាយបារាំងដោយសារតែបេក្ខជនរបស់បក្សលោកម៉ាក្រុងហើយបើសិនជាបេក្ខជនបក្សលោកម៉ាក្រុងត្រូវប្រឈមមុខជាមួយនឹងបេក្ខជនស្ដាំនិយមលេខរៃពូលីកាំងវិញក្នុងករណីនេះគឺអ្នកគាំទ្របក្សឆ្វេងនិយមគេនឹងងាកមកបោះឆ្នោតឲ្យបេក្ខជនលោកម៉ាក្រុងដែរនិយាយរួមទោះក្នុងករណីណាក៏ដោយនៅតាមមណ្ឌលសឹងតែទាំងអស់គឺបក្សលាក្រៃពូលីកាំងម៉ាក្សរបស់លោកម៉ាក្រុង
ចំណាយសិនចាន់ប៉ូរ៉ូសែតបានជាប់ឆ្នោតជាចៅសង្កាត់ថ្មីនៅសង្កាត់អូចាខេត្តបាត់ដំបងការដឹកក្នុងគ្រួសារក្រីក្រកញ្ញាត្រូវរស់នៅលំបាកវេទនីជាមួយនឹងអ្នកម្ដាយមីម៉ាយនៅក្នុងវ័យ៦១ឆ្នាំកញ្ញារ៉ូសែតនិយាយដោយស្រណោះថានាងបានជួបមុខឪពុកតែពីដងគត់នៅក្នុងមួយជីវិតនេះម្ដាយរបស់នាងអះអាងថារ៉ូសែតជាក្មេងរៀនពូកែប៉ុន្តែដោយសារតែជីវភាពក្រីក្រលំបាកនិងភាពមមាញឹកនៅក្នុងសកម្មភាពនយោបាយគ
កញ្ញាសិនច័ន្ទពៅរ៉ូសេតគឺជាមនុស្សចេះតស៊ូព្យាយាមពុះពៀនៅក្នុងជីវិតព្រោះនាងត្រូវដើររកស៊ីចិញ្ចឹមម្ដាយតាំងតែពីវ័យក្មេងខ្ញុំចៃចិញ្ចឹមម្ដាយតាំងពីខ្ញុំអាយុ7ឆ្នាំខ្ញុំចៃរកស៊ីចិញ្ចឹមខ្លួនឯងចិញ្ចឹមម្ដាយធ្វើអីគេម៉ែខ្ញុំចិត្តមនោចិត្តអីឲ្យខ្ញុំលក់តាមតែភ្លើងចាពូតែខ្ញុំចិត្តខ្នោតតែភ្លើងហើយលក់តាមតែភ្លើងជួនកាលមកមិនដប់យប់អញ្ចឹងម្ដងទ
cắt cá ba thầy lụa ca từ bọc tâm này là anh duôn có miên hay chị chiên tu bị tê lon chuyện ca nhung người bị mong mua dục đào bị tê giống như từ xa này đi á ចានៅអសុខសង្កាយដើម្បីទិញអាវ៉ាន់យកមកលក់បន្លែលក់អីបើទោះបីជាជាប់រវល់នឹងការលក់ដូរជាចំជីវិតក្តីក៏កុមារីរ៉ូសេតនៅតែជាក្មេងរៀនពូកែនៃបតាមការអះអាងរបស់ម្ដាយនាងនៅក្នុងវ័យ70ឆ្នាំបាក់ថ្មិញអស់ជាច្រើនផងលោកស្រីនួនសារ៉េនដែលមានមុខរបរជាអ្នកលក់ដូរផ្លែឈើបន្តិចបន្តួចបានរំលឹកឡើងវិញពីកុមារភាពរបស់កូនស្រីពៅរ៉ូសេតបាទកម្មយកប្រហាត់ក៏បានដែរទីតូចមកអ៊ំមើលឃើញរ៉ូសេតរៀនពូកែខ្ល
nhóm ăn bị cái đàn sẽ thay bao giờ thay sẽ đuổi kia rồi đàn sẽ thay phạt đây mà nếu vô cái đuổi cái như kia miên nhá bàn rồng vua nữa cha bàn rồng vua nhá bàn rồng chạm phải ra thì sẽ lắng trở lại nhóm miên trở lại bàn nói chuyện đuổi kia đàn sẽ thay trạng thông vua đuổi bàn rồng vua cũng nhóm vậy biết cái gì mà chỉ biết nhóm nhóm đó chạm nhá con bà phi má nhưng giờ sử dụng vô để cho mà tiền to hố ăn ăn cái nó ngồi nhóm ăn cái ก็มีกองจานประมาณเนี้ยยังมีกองจานเนี้ยบุญเนี้ยที่นั่งก่อนสามสามอย่างสามอะไรเลยแล้วปีปีก้อนมวยปีก้อนมวยสามมวยปีก้อนผมมวยสามมวยปีเนี้ยจะไทยตัดทุนสามสักหน้าไหมยังไม่ทราบแต่ก่อนไปมวยจานเนี้ยไปมวยยังไงที่แบบเพียบไหมแต่ออมปีปีมวยเราก็ตอนจำมันทำไปจานที่ถึงยังครอนะครอนเดี๋ยวจะไปดูบ้านผมไอ้หนุ่มเด็กหนุ่มนี่เจพีปกระบะโรเซตเวงเนียงบานรมเลิกแต่งตึกมุกสระปูน ถ้าคลุ้นบานจุ่มมุกปกแต่ปีดองกุดในขนมมวยชีวิตนี้ยมกัดน้องเคยกับมุกมาได้ยมลืมมายมใหญ่ถ้ากอดเล่นยามวยมาได้ขยมตังปีขยมในขนมปูมาได้ขยมพรำไข่ให้กอดเมียนกูแซให้กอดเนยจมวยปะปนกอดเนยจมวยโกนจมจมพอกอดรีไอขยมเนยจมวยมาได้ขยมให้อะไรเนยแต่สควอนมุกปกนะ ขยมตั้งปีโตมาดองปะปนนี่ขยมมันเคยมุกปกบานปีดองกดเลือดตีมวยคือเนื้อเปย์แต่ขยมโยอวันตะลุ่นเนื้อกระไรกระลาปะได้ยกไหลกระไรบกกวาดเทียมเมียบิดในหนังเมียบิดให้เคยกวาดมาดองลุยมือกวาด เลือดตีปีก็ขยมแบนเตะกองพอขยมได้สากวาดสลับขยมจีจ่ายมือเนี่ยได้ขยมตือดกระดาษทรายกระดาษอะไรยังตือให้กวาดน้ำอภิญญ์เอิญเยี่ยมวยยังเตะได้สากวาดมีนโกนมีนปะปนในกวาดปีดองกดในจีวัตรบอกขยมได้เคยมุกอบปุ๊ก เลิกจงกระไรได้ขยมบานตัวดำนังแต่กวาดสลับเป็นไงขยมตัวดำนังแต่กวาดสลับนั้นกล่าวกวาดสลับมันไปชนะไหมขยมก็สำหรับจัดเตาเตะปุ่นกวาดนำไปสมรุปทอดปุ๊กขยมโยมาปนตกมือมาสลับมันเกยกัญญาเส้นจันเปอร์โรเซตมีนสมบัติโซเชียลมีนรูปเรียงโต้ละเอ็ดได้เชิงกดโต้โต้แต่สมได้ระบอบนิ่งทมบังคันไปเพียบคลาหันระบอบนิ่งโรเซตบานประโลกในขนมชีวิตในโยบายตั้งแต่ปีเวกเมย์หมดเลย บางทีสายก็จะทำยังไงคุณวิ่งคัดก็มันสลับไปที่ผู้กองยังจ้าบีกจ้าโจรอยู่ปลายปีน้ำมาอาจจะจำใจเสียค่าสลับปีน้ำมาเอาเป็นดูอาจจะซาเมื่อยการไปเรียนเรื่องเห็นหน้าตีแผลที่ตมวยไหมโยเมื่อเอาสู้ช่องมาหยุดพึ่งหยุดฟังซีนยังไงเมื่อบีเมื่ออาจจะซาหนึ่งสายก็จะต้องทำยังมองทำไปทันตีแผลที่ผมมุ่งจ้าทำไปปีใบดอกชนะไหมจ้าถึงหลังปีถัดจะทำยังมองให้ออมอัลฟรอยบารามปีสวัสดิ์เทียบไปโอเคพอได้ใจ
ក្នុងការរាប់ស្លឹកឆ្នោតវិញដូចជាកញ្ញារ៉ូសេតបានធ្វើនយោបាយតាមម្តាយរបស់នាងម្តាយរបស់រ៉ូសេតគឺជាអ្នកស្រឡាញ់គាំទ្របកប្រឆាំងតាំងតែពីលោកសំរាំងស៊ីបើកបកដំបងមកម្លេះរ៉ូសេតបានធ្លាប់ទៅដេកស្នាក់នៅនឹងរៀនសូត្រដោយផ្ទាល់នៅទីស្នាក់ការគណៈបកសំរាំងស៊ីនៅក្នុងខេត្តបាត់ដំបង អ្នកដែលខ្ញុំធ្វើគំរូតាមដើរតាមសម្រាប់អ្នកនយោបាយស្រុកខ្មែរគឺខ្ញុំមើលលោកប្រធានសំរងស៊ីហើយមួយទៀតខ្ញុំមើលគំរូពូអេងចៃអៀងពូអេងចៃអៀងគាត់ជាអ្នកតំណាងរាស្ត្រនៅបាត់ដំបងហើយតែជាដល់ឆ្នាំដែរហើយខ្ញុំនៅគិតនៅចិត្តដែលថាខ្ញុំដើរធ្វើការជាមួយគាត់តាំងពីក្មេងចាតាំងពីក្មេងហើយដោយសារតែការមានញឹកនឹងរឿងនយោបាយហើយជីវភាពខ្វះខាតស្រាប់ផង
ធ្វើឲ្យរ៉ូសេតរៀនមហាវិទ្យាល័យមិនចប់បរិញ្ញាបត្រសោះនាងធ្លាប់បានរៀនត្រឹមថ្នាក់ឆ្នាំទី2ផ្នែកនីតិសាស្ត្រហើយក៏ឈប់ខ្ញុំបានបញ្ចប់បាក់លុបនៅឆ្នាំ2003ហើយតែមានការជួយជ្រោមជ្រែងពីបងប្អូនយើងនៅក្រៅប្រទេសឲ្យខ្ញុំបានចូលរៀននៅសាលា ខ្ញុំក្រនៅស្នាក់ការអញ្ចឹងហើយក៏ខ្ញុំប្រឡងបាក់ឌុបជាប់គាត់ទៅវិញគាត់ទេសួរថាចង់ចូលរៀនខ្ញុំក៏ប្រាប់តាមដំណើរទៅថាចង់ចូលរៀនចាំបានរៀនឆ្នាំទី2ចាផ្នែកឯគេណាខ្ញុំរៀនផ្នែកច្បាប់ដល់ពេលក្រោយមកការឆ្នាំ2012ខ្ញុំបានចូលធ្វើការហ្នឹងក៏ខ្ញុំបានចូលរៀនសាលាមួយផ្សេងទៀតចូលរៀនឆ្នាំទី1សាលាឡើងវិញដល់យើងឆ្នាំទី2ខ្ញុំអត់មានលុយបង់អត់មានលុយបង់ខ្ញុំ ចប់ទៅព្រោះធម្មតាពេលប្រឡងម្ដងម្ដងកាលណាយើងអត់បងលុយអញ្ចឹងគេដាក់ឆោតអាកាហមហើយទៀរមួយទេទៀតហើយគេឲ្យបងរំលោះដែរប៉ុន្តែខ្ញុំអត់មានដែលថាខ្ញុំត្រូវការចាំម្ដាយខ្ញុំផងនិយាយទៅខ្ញុំរាប់រងក្រុមគ្រួសារខ្ញុំទូបីមានតែពីរអ្នកម្ដាយក៏ដោយក៏មិនតែថ្លៃទឹកថ្លៃភ្លើងថ្លៃញ៉ាំហូបចុកគឺខ្ញុំទាំងអស់អញ្ចឹងក៏ខ្ញុំបោះបង់ចោលចាអញ្ចឹងពីសាលាយបានធ្វើសាលាពីរហូតដល់ពេលច្បា
ជាជំនាញទី1បន្តែកុយមកដោយសារគណៈបកគាត់ឲ្យទៅទស្សនកិច្ចនៅសហរដ្ឋអាមេរិកគាត់ខ្ញុំផ្ជួរហើយខ្ញុំបានចូលរៀនវិញឆ្នាំទី2ក៏ខ្ញុំផ្ជួរបន្តទៀតឆ្នាំទី2ទៀតមានបីសាលាចាំបីសាលាឥឡូវមានពេលគ្រប់គ្រាន់ទៅថាអាចចង់ទៅចប់ឬក៏ថាអត់ទេឥឡូវចំណេះដឹងយកបាយនឹងគ្រប់គ្រាន់ហើយបាយទេទេអត់ទេព្រោះខ្ញុំគិតថាការសិក្សាខ្ញុំកន្លងមកគឺបរាជ័យហើយខ្ញុំមិនមែនគ្រាន់តែចេះដឹងផ
miền cà tăng chặt bùa cà khyom riêng lên nắng có khyom ai miền thạp cà bong đáy bên tay để sát khyom là bùa cái tập cái cân nặng bả phong hay chia đầm nàng bùa rót phong hay khyom đặt chặt nơi càng như vậy đơn chân khyom ở bàn vô bề về lìa lấy bề về lìa màu cà sặc sang chỉ tu tới khyom riêng sai về tết bên tay ro sai về tết cứ khyom bàn thưa càng như cân nặng bả bằng pin cái tập cái cân nặng bả lập bề khyom đặt cài đặt chặt nơi nâng pin thưa khyom à cà sặc sang mà dễ sân làm bề khyom chạm vô này ở mồm sân chung bùa riêng cù anh à cột vén cài sừng cắt thay rụp nỉ bàn prap hà bà cất tam tài à dụ cứ vậy là mồm rooster tại chơi bằng tay phong sầm rạp nhì rì hai rụp niềng phật toát có thọp bàn cất cù pì riêng cù sờ có mà đo mà cà đài có bàn tay nửa pì nỉ cứ nửa pì đã bàn chọp chân nào chơi cài sừng cắt đôi chân này phong cứ rosette trong đồng co chết bầm ra bờ chư bờ rót nơi sừng cắt ô chá ao pin đài pin trường hai rừng sân hà thuộc mười lại sân chờ năng ăn ra chiếc FV nơi bên này có vị trí bọn miền ở địa bên bên mùi màu và trường bán chuyển chuột mộc đặc biệt bên trong sớm ở con chim bồ câu trong chất tục đã tam đàn sẽ đáp bảo an lục nè cho bên mong phải mấy chục nít tới lúc này nên là bán sẽ đáp có vị trí sai chiếc phía sau barang có vị trí bọn miền bên mùi màu và trường nâng vươn chụp an lục nè chưa thay mặt long tiền cho bên mong phải bị bật sai sớm ở con rau xanh nâng xịt hạt đã bán chuyển bên chiếc hàng phải này về trái cây tết nơi bên này những chim bồ sập hoan nâng sa hạ cây vi chụp barang ăn ra chiếc FV sớm ở con sông chụp được liền.